និតគឺជាអំណាចតែមួយដែលធ្វើឲ្យអ្នកខ្លាយទៅជាអ្នកមានម្នាក់ធនធានក៏ជាវត្ថុធាតុដើមសម្រាប់បង្កើតរបស់ទាំងឡាយនោះគឺគំនិតនឹងឯងព្រោះគំនិតគឺជាអ្នកបង្កើតឲ្យមានរូបភាពនៃរបស់ទាំងអស់នោះបញ្ញាផ្លាស់ប្ដូរអាស្រ័យទៅលើការប្រែប្រួលនៃការគិតរូបរាងនិងការវិវត្តនានាដែលអ្នកបានឃើញកើតឡើងនៅជុំវិញខ្លួនគឺជាផលិតផលដែលកើតចេញពីគំនិតទាំងអស់ហើយគំនិតទៀតសោតគឺជាវត្ថុធាតុដើមដែលកើតចេញពីបញ្ញានៅពេលដែលអ្នកប្រើបញ្ញាដើម្បីរិះគិតអំពីអ្វីមួយបញ្ញាក៏បង្កើតរូបភាពនៃរបស់នោះបើបញ្ញារិះគិតអំពីចលនាឬក៏សកម្មភាពអ្វីមួយនោះវាក៏បង្កើតរូបភាពនៃចលនានោះរបបផ្សេងៗដែលមាននៅលើលោកនេះគឺកើតឡើងទៅតាមដំណើរយ៉ាងដូចនេះឯងពោលវាកើតឡើងជាបឋមគឺចេញពីគំនិតដែលផលិតដោយបញ្ញាដូច្នេះហើយទើបយើងហាក់ដូចជាកំពុងតែរស់នៅក្នុងពិភពមួយដែលមានឈ្មោះថា The World of Idea ពិភពនៃគំនិតដែលជាផ្នែកមួយនៃចក្រវាឡគំនិតឧទាហរណ៍ថាបើបញ្ញាពិចារណាថាចក្រវាឡកំពុងតែវិលដែលពេលនោះគំនិតមួយនេះក៏ត្រូវបានបង្កើតឡើងហើយគំនិតនោះគឺជាទម្រង់នៃប្រព័ន្ធចក្រវាឡដែលបញ្ជូនរូបភាពនានាកំពុងតែវិលដែលមានទំនាក់ទំនងនឹងគ្នាដូច្នេះវាហាក់ដូចជាគំនិតរបស់មនុស្សមួយចំនួននេះកំពុងតែសាយភាយទៅទីដែលសែនឆ្ងាយស្ទើរតែពាសពេញចក្រវាឡទាំងមូលគំនិតមានទម្រង់ជារូបភាពទៅតាមការគិតរបស់យើងហើយទម្រង់នេះក៏ប្រែប្រួលរូបរាងទៅតាមការប្រែប្រួលនៃការគិតផងដែរបើគិតអំពីចលនាដែលជារង្វង់របស់ប្រព័ន្ធព្រះអាទិត្យយើងនឹងឃើញរូបភាពរបស់រង្វង់នោះហើយយើងក៏នឹងមើលឃើញនៅក្នុងគូក្បាលនៃចលនាវិលវល់របស់ភពទាំងអស់នៅក្នុងប្រព័ន្ធព្រះអាទិត្យថែមទៀតផងបើគិតអំពីដំណើរលូតលាស់បន្តិចម្ដងបន្តិចម្ដងរបស់ដើមអុកត្រីយើងនឹងអាចមើលឃើញរូបភាពនៃដំណើររលូនបន្តិចម្ដងបន្តិចម្ដងរបស់វាដែលមាននៅក្នុងខួរក្បាលរបស់យើងរហូតដល់ទីបំផុតយើងអាចមើលឃើញនៅរូបភាពនៃដើមអុកពេញវ័យទាំងមូលបើទោះបីជាដើមអុកនេះត្រូវការពេលរហូតទៅដល់រាប់រយឆ្នាំទៅមុខទៀតក៏ដោយចុះដើម្បីក្លាយទៅជាដើមដែលពេញវ័យក៏ប៉ុន្តែថានៅក្នុងការបង្កើតរបស់ផ្សេងផ្សេងក៏ដូច្នោះដែររូបរាងរបស់វាគឺកើតឡើងដោយសារគំនិតមែនហើយគំនិតអំពីរូបដើមអុកទាំងឡាយនេះក៏មិនអាចបង្កើតចេញជាដើមអុកបាននោះដែរភ្លាមៗដូចជារបស់ដែលប្រើវេទមន្តក៏ដូច្នេះដែរក៏ប៉ុន្តែគំនិតនេះណានឹងបង្កើតធម្មពលចិត្តដែលជំរុញយើងឲ្យលុះនៅក្នុងសកម្មភាពដូចជាដាំនិងថែរក្សាដើមអុកនេះជាបន្តបន្តរហូតដល់ឃើញដើមពេញវ័យមួយដែលមាននៅក្នុងរូបភាពនៃគំនិតគំនិតដែលកើតអំពីអ្វីមួយគឺជាកត្តាដែលជំរុញទៅដល់ការបង្កើតនោះឲ្យចេញជារូបរាងប្រកបក៏ប៉ុន្តែថាដើម្បីអាចបង្កើតរបស់នោះឲ្យចេញទៅជារូបរាងបានវាត្រូវការភាពចាំបាច់មួយនោះគឺកម្លាំងនិងផែនការសកម្មភាពការគិតអំពីរូបភាពរបស់ផ្ទះมันអាចធ្វើឲ្យកើតការសាងសង់ដំណើរការដោយខ្លួនឯងបានទេក៏ប៉ុន្តែគំនិតនេះនឹងបង្កើតកម្លាំងចិត្ត
ឲ្យអ្នកខំបំពេញការងារប្រកបរបររកស៊ីប្រកបដោយភាពច្នៃប្រឌិតខ្ពស់ដែលការងារឬក៏មុខរបរនេះវានឹងក្លាយទៅជាមធ្យោបាយរបស់អ្នកដើម្បីទិញសម្ភារៈសម្រាប់សាងសង់ផ្ទះឲ្យកើតឡើងមែនក៏ប៉ុន្តែបើគ្មានមធ្យោបាយឬក៏គ្មានមុខរបរការងារនៅឡើយនោះរូបភាពផ្ទះក៏ស្ថិតជាប់នៅក្នុងខួរក្បាលរបស់អ្នកហើយរង់ចាំតែឱកាសមកដល់នឹងត្រូវធ្វើវាឲ្យកើតឡើងតែប៉ុណ្ណោះគំនិតសិតតែជារូបភាពទាំងអស់ហើយចូលចង់ចាំទៅចុះថាមនុស្សគឺជាសត្វដែលចេះត្រិះរិះពិចារណាដូច្នេះមនុស្សក៏ប្រៀបបានទៅនឹងរោងចក្របង្កើតគំនិតដែររបស់គ្រប់យ៉ាងដែលកើតចេញពីដៃរបស់មនុស្សម្នាក់ម្នាក់សិតតែចាប់ផ្ដើមដោះចេញពីគំនិតរបស់គាត់ជាមុនមានន័យថាគាត់មិនអាចយកដៃមកឆ្លាក់របស់អ្វីមួយដែលមិនបានគិតគូរអំពីរូបរាងនៃវត្ថុទាំងអស់ជាមុនសិនបានឡើយក៏ប៉ុន្តែតាំងពីដើមមកមនុស្សចូលចិត្តប្រើដៃជាជាងប្រើខួរក្បាលដូច្នេះហើយទើបពួកគេភាកច្រើនខំប្រឹងផ្លាស់ប្ដូរឬក៏កែច្នៃតែរបស់ណាដែលគេបានបង្កើតរួចទៅហើយគាត់មិនតែសាកល្បងកែខៃច្នៃប្រឌិតរបស់ថ្មីដែលប្រើបញ្ញារបស់ខ្លួនមកបង្កើតគំនិតថ្មីថ្មីនោះក៏ទេដែរនៅពេលដែលមនុស្សម្នាក់គិតអំពីអ្វីមួយគាត់ហាក់ដូចជាកំពុងតែប្រមូលយកវត្ថុធាតុដើមចេញអំពីបញ្ញារបស់ខ្លួនគាត់ទៅផ្សែផ្សំដើម្បីបង្កើតជារូបភាពនៃរបស់នោះដាក់នៅក្នុងខួរក្បាលក៏ប៉ុន្តែជាអកុសលកន្លងមកគាត់មិនបានយកចិត្តទុកដាក់ឬក៏មិនប្រឹងប្រែងធ្វើការទៅលើបញ្ញានោះឡើយគាត់មិនធ្លាប់គិតទេសោះថាតាមពិតគាត់បានបង្កើតតែខ្លួនឯងនៅអ្វីៗដែលគាត់ប្រាថ្នាចង់បានកម្លាំងបាយដើម្បីកែច្នៃផ្លាស់ប្ដូររបស់ដែលគេបង្កើតរួចជាស្រេចដោយមិនមានចេតនាណាមួយដើម្បីបង្កើតការតាំងចិត្តដើម្បីបង្កើតរបស់ថ្មីតាមរយៈការប្រើប្រាស់បញ្ញាមកផលិតបែបច្នៃប្រឌិតនោះឡើយយើងសូមប្រាប់ថាមនុស្សគ្រប់គ្រប់គ្នាមិនថាស្រីឬប្រុសទេសុទ្ធតែមានសមត្ថភាពធ្វើបែបនេះទាំងអស់ហើយយើងនឹងបញ្ជាក់ការពិតអំពីវាបានបន្ថែមទៀតជំហានដំបូងយើងត្រូវចាក់គ្រឹះជាមូលដ្ឋានជាមុនសិនគឺត្រូវមានជំនឿថាមនុស្សម្នាក់ៗសុទ្ធតែមានបញ្ញាដែលជាធាតុគ្មានរូបរាងនិងជាប្រភពកំណើតនៃរបស់នានាមានរបស់ច្រើនប្រភេទណាស់នៅលើលោកនេះក៏ប៉ុន្តែពួកវាគឺសុទ្ធតែកើតចេញពីប្រភពតែមួយទោះបីជាមានរូបរាងប្លែកៗពីពួកវាក៏ដោយចុះដែលកើតចេញអំពីប្រភពតែមួយក៏ដូចគ្នាហើយប្រភពនេះគឺគ្មានអ្វីក្រៅទៅពីគំនិតដែលដោះចេញអំពីបញ្ញានោះឡើយគំនិតគឺជាអ្នកបង្កើតរូបភាពនៃរបស់ផ្សេងៗម្យ៉ាងវិញទៀតមនុស្សគឺជាអ្នកដែលមានសមត្ថភាពបង្កើតគំនិតទៅតាមតម្រូវការនៅពេលដែលមនុស្សប្រើបញ្ញាដើម្បីបង្កើតគំនិតអ្វីមួយគឺចាប់ផ្ដើមបណ្ដុះពូជរបស់នោះឲ្យកើតមានឡើងខាងក្រោមនេះគឺជាការសង្ខេបឡើងវិញវត្ថុនានាសិតតែការចេញអំពីបញ្ញារបស់មនុស្សពិតប្រកបមែនហើយបញ្ញានេះទៀតសោតគឺជាធាតុដែលគ្មានរូបរាងប្រៀបដូចជាខ្សោប្រៀបដូចជាខ្យល់ដែលអាចចូលជ្រាបនៅក្នុងចន្លោះនៃរូបធាតុទាំងឡាយគំនិតត្រូវបានផលិតចេញអំពីបញ្ញានេះហើយគំនិតនេះគឺជាអ្នកបង្កើតរូបភាពនៃរបស់ផ្សេងៗចូលចងចាំទៅចោតថាមនុស្សបង្កើតរបស់ផ្សេងៗដោយប្រើគំនិតរបស់ខ្លួនហើយគំនិតនេះទៀតសោតកើតចេញអំពីបញ្ញានៅពេលមនុស្សម្នាក់បង្កើតគំនិតអំពីរបស់អ្វីមួយភ្លាមគាត់ក៏បានចាប់ផ្ដើមបណ្ដុះនៃពូជរបស់នោះ
ដែលនឹងត្រូវបង្កើតចេញជារូបរាងឡើងនៅពេលណាមួយប្រហែលជាអ្នកចង់ឲ្យខ្ញុំបញ្ជាក់អំពីការលើកឡើងនេះដូច្នេះដើម្បីជៀសវាងការនិយាយវែងឆ្ងាយខ្ញុំសូមបញ្ជាក់ដោយប្រើហេតុផលនិងបទពិសោធន៍ផ្ទាល់ខ្លួនតាមរយៈហេតុផលចូលទទួលស្គាល់ការពិតថាមនុស្សអាចប្រើបញ្ញាដើម្បីបង្កើតគំនិតផ្សេងៗហើយគំនិតនេះក៏ជាឧបករណ៍ឬក៏ជាអំណាចក៏ថាបានដែលមនុស្សប្រើដើម្បីសាងសង់រូបភាពនៃរបស់ដែលគ្រប់គ្នាប្រាថ្នាចង់បានតាមរយៈការពិសោធន៍ផ្ទាល់ខ្លួនខ្ញុំរកឃើញថាហេតុផលខាងលើពិតជាត្រឹមត្រូវប្រកបមែនហើយនេះគឺជាភស្តុតាងរបស់ខ្ញុំប្រសិនបើមនុស្សណាម្នាក់បានខ្លាចទៅជាអ្នកមានដែលបានអាននិងអនុវត្តទៅតាមទ្រឹស្ដីនៅក្នុងសៀវភៅនេះពេលនោះវាគឺជាទឹកតាំងដើម្បីបញ្ជាក់នឹងការធានាអាងថាការគិតរបស់ខ្ញុំពិតជាត្រឹមត្រូវពិតប្រាកដមែនបើមនុស្សម្នាក់អនុវត្តឲ្យខ្លាចទៅជាអ្នកមានជាបន្តបន្ទាប់នោះពេលនោះទ្រឹស្ដីនេះក៏នៅតែត្រឹមត្រូវអាចគួរឲ្យទុកចិត្តបានដែររហូតដល់មាននរណាម្នាក់ដែលអនុវត្តតាមដែលនៅក្រទៅទ្រឹស្ដីនេះមានលក្ខណៈត្រឹមត្រូវរបស់វាមានន័យថាទ្រឹស្ដីនៅត្រឹមត្រូវរហូតដល់ថ្ងៃណាមួយត្រូវអនុវត្តទៅជាបរាជ័យក៏ប៉ុន្តែរហូតមកដល់ពេលនេះទ្រឹស្ដីនេះនៅតែជោគជ័យជាបន្តបន្ទាប់ព្រោះមនុស្សទាំងអស់ដែលបានអនុវត្តតាមវាយ៉ាងខ្ជាប់ខ្ជួនសិតតែคล้ายទៅជាអ្នកមានទាំងអស់រួចទៅហើយខ្ញុំបានលើកឡើងថាមនុស្សនឹងคล้ายទៅជាអ្នកមានបើពួកគេធ្វើតាមត្រូវធ្វើតាមក្បួនហើយអនុវត្តទៅលើផ្លូវត្រូវពួកគេត្រូវតែគិតឲ្យបានជ្រៅរាល់ទង្វើរបស់មនុស្សសុទ្ធតែកើតចេញអំពីការគិតរបស់ខ្លួនដើម្បីអាចឲ្យអ្វីមួយត្រូវក្បួនដើម្បីជោគជ័យនោះអ្នកត្រូវតែមានសមត្ថភាពនឹងគិតឲ្យបានត្រឹមត្រូវទៅតាមក្បួននោះហើយនេះគឺជាជំហានទី1របស់ដើម្បីคล้ายទៅជាជំនាញនោះគឺត្រូវដើម្បីគិតអំពីអ្វីមួយឲ្យត្រូវទៅតាមក្បួនអ្នកត្រូវគិតអំពីសេចក្តីពិតរបស់វាបន្ទុបីជារបស់ខាងក្រៅមានសភាពបែបណាក៏ដោយចោលមនុស្សមានអំណោយផលពីធម្មជាតិគឺសមត្ថភាពដើម្បីគិតក៏ប៉ុន្តែពេលខ្លះវាទាមទារឲ្យគាត់ត្រូវតែគិតពិចារណាឲ្យបានស៊ីជម្រៅជាពិសេសនៅក្នុងកលៈទេសៈដែលថាការពិតនៅខាងក្នុងរបស់អ្វីមួយគឺខុសពីរូបរាងខាងក្រៅរបស់វាការគិតដោយផ្អែកទៅលើរូបភាពខាងក្រៅគឺគ្មានអ្វីពិបាកឡើយតែការគិតដោយផ្អែកទៅលើសេចក្តីពិតនៅខាងក្នុងទៅវិញទេគឺជារឿងមួយដែលសែនពិបាកដូច្នេះវាទាមទារនូវការប្រឹងប្រែងដ៏សម្បើមហើយវាក៏ទាមទារនូវការប្រើធម៌ពលច្រើនផងដែរគ្មានការងារណាដែលធ្វើឲ្យមនុស្សពិបាកជាងការរក្សាការគិតរបស់ខ្លួនឲ្យត្រឹមត្រូវជាប់ជាប្រចាំនោះទេវាក៏ជាការងារដែលពិបាកជាងគេបំផុតនៅក្នុងលោកជាពិសេសនោះនៅពេលកំណត់អ្វីមួយដែលសេចក្តីពិតរបស់វាខុសស្រឡះពីសភាពខាងក្រៅវាហាក់ដូចជាខួរក្បាលដែលបានផ្ដិតយកសភាពខាងក្រៅនោះរួចទៅហើយនៅពេលដែលអ្នកកំពុងតែពិនិត្យមើលវាដូច្នេះវាពិបាកនឹងប្រកែកខ្លាំងណាស់ក៏ប៉ុន្តែមានតែការប្រកាន់ខ្ជាប់នៃការពិតរោគសេចក្តីពិតទេទើបអាចជួយឲ្យយើងមិនឲ្យមានការប្រកាន់មមដែលនាំផ្លូវទៅរកភាពឆ្កំឆ្គងឧទាហរណ៍បើយើងចេះតែគិតអំពីអាការៈនៃជំងឺមួយជាប្រចាំវានឹងបង្កើតជារូបភាពនៃជំងឺនោះនៅក្នុងខួរក្បាលរបស់យើងបន្តមកជាលទ្ធផលជំងឺនេះនឹងកើតឡើងដែលរាលដាលចូលនៅក្នុងរូបរាងកាយក៏ប៉ុន្តែបើយើងគិតអំពីសេចក្តីពិតរបស់ជំងឺនេះ
គឺគិតថាវាគ្មានអ្វីនោះទេវាគ្រាន់តែជាអាការៈនៃប្រតិកម្មកោសិកានៃរូបរាងកាយតែប៉ុណ្ណោះតាមពិតយើងកំពុងតែមានសុខភាពល្អទេតើបើយើងចេះគិតប្រយុទ្ធបារម្ភអំពីភាពក្រីក្រជាប្រចាំវាក៏នឹងបង្កើតជារូបភាពនៃភាពក្រីក្រពេញនៅក្នុងខួរក្បាលរបស់យើងក៏ប៉ុន្តែបើយើងគិតអំពីសេចក្តីពិតវិញគឺគិតថានៅលើលោកនេះគ្មានភាពក្រីក្រនោះទេព្រោះតាមធម្មជាតិវាបានបង្កើតធនធានល្មមគ្រប់គ្រាន់សម្រាប់មនុស្សគ្រប់គ្នាដូចជាពាក្យសម្ដីរបស់មហាថ្នាក់កន្ធីដែលបាននិយាយថាពិភពលោកនេះមានអ្វីគ្រប់យ៉ាងសម្រាប់តម្រូវការមនុស្សគ្រប់គ្នាក៏ប៉ុន្តែវាមិនគ្រប់គ្រាន់ទេសម្រាប់សេចក្តីលោភលន់របស់បុគ្គលម្នាក់ពិភពលោកនេះមានអ្វីគ្រប់យ៉ាងសម្រាប់តម្រូវការមនុស្សគ្រប់គ្នាដើម្បីគិតអំពីខ្លួនឯងឲ្យមានសុខភាពល្អនៅពេលដែលធ្លាក់ខ្លួនឈឺនោះដើម្បីគិតថាខ្លួនឯងជាអ្នកមាននៅពេលដែលកំពុងតែស្ថិតនៅក្នុងភាពដែលមិនមាននោះវាទាមទារនូវធម្មពលច្រើនសម្បើមក៏ប៉ុន្តែបើជនណាអាចបង្កើតធម្មពលនេះបានក៏នឹងក្លាយទៅជាមនុស្សដែលគ្រប់គ្រងការគិតរបស់ខ្លួនបានជាលទ្ធផលក៏អាចគ្រប់គ្រងជោគវាសនានិងអាចសម្រេចសេចក្តីប្រាថ្នារបស់ខ្លួនបានថែមទៀតមានតែវិធីម្យ៉ាងគត់ដើម្បីបានធម្មពលនោះគឺត្រូវព្យាយាមដឹកគិតដោយផ្អែកទៅលើសេចក្តីពិតមិនមែនផ្អែកទៅលើសភាពខាងក្រៅនោះទេហើយក៏ត្រូវតែគិតឲ្យបានជាប់ជាប្រចាំសេចក្តីពិតនោះគឺតាមរយៈបញ្ញាយើងពិតជាអាចបង្កើតរបស់គ្រប់យ៉ាងតាមដែលខ្លួនត្រូវការបន្ទាប់មកយើងត្រូវតែមានជំនឿថារាល់គំនិតដែលកើតចេញអំពីបញ្ញាអាចបង្កើតរូបភាពនៃរបស់ផ្សេងផ្សេងបានហើយខាងក្រៅមកទៅមនុស្សមានសមត្ថភាពយករបស់នោះមកបង្កើតឲ្យទៅជារបស់ពិតបាននៅពេលមានជំនឿបែបនេះយើងនឹងអស់នៅសេចក្តីសង្ស័យនឹងការភ័យខ្លាចព្រោះយើងពិតជាអាចបង្កើតនៅអ្វីដែលខ្លួនចង់បានអាចទទួលនៅអ្វីដែលខ្លួនត្រូវការនិងអាចក្លាយទៅជាមនុស្សដែលខ្លួនប្រាថ្នាដូច្នេះជំហានទី1ដើម្បីក្លាយទៅជាអ្នកមាននោះគឺអ្នកត្រូវតែមានជំនឿទៅលើទ្រឹស្ដីទាំងមួយកំភ្លុះនេះទី1បញ្ញាគឺពិតជាប្រភពនៃការបង្កើតឲ្យបាននៅរបស់គ្រប់យ៉ាងហើយវាក៏ជាធាតុដែលគ្មានរូបរាងប្រៀបដូចជាខ្យល់ដែលអាចផ្សាយនិងជ្រាបចូលទៅក្នុងចន្លោះនៃរូបធាតុទាំងឡាយរីឯគំនិតវិញវាកើតចេញអំពីបញ្ញាហើយតាមរយៈផ្នត់គំនិតនេះយើងអាចបង្កើតរូបភាពនៃរបស់ផ្សេងផ្សេងទៅតាមសេចក្តីត្រូវការទី2មនុស្សពិតជាមានសមត្ថភាពពិសេសពីធម្មជាតិគឺសមត្ថភាពអាចបង្កើតរូបភាពនៃអ្វីមួយនៅក្នុងគំនិតរបស់ខ្លួនហើយនេះគឺជាជំហានបឋមបង្អស់នៅក្នុងការបង្កើតរបស់នោះឲ្យកើតចេញជារូបរាងពិតប្រាកដមែនទី3អ្នកត្រូវតែរក្សាការពិតឲ្យជាប់ជានិច្ចគឺត្រូវតែគិតអំពីទ្រឹស្ដីនេះរហូតដល់វាធ្លាក់ជាប់យ៉ាងជ្រៅនៅក្នុងចិត្តរបស់អ្នកឲ្យក្លាយទៅជាផ្នត់គំនិតនិងជំនឿរបស់អ្នកចូលអានប្រយោគទាំងនេះម្ដងហើយម្ដងទៀតឲ្យច្រើនដងអានរហូតដល់ចាំគ្រប់ពាក្យពេចន៍គ្រប់ឃ្លាប្រយោគទាំងអស់និងស្មឹកស្មាតអំពីប្រយោគនេះរហូតដល់អ្នកជឿសពនិយាយរួមអ្នកក្រន្តយកទ្រឹស្ដីនេះនិងជឿជាក់ថាវាពិតជាត្រឹមត្រូវមែននោះក្បួនទី1ដើម្បីក្លាយទៅជាអ្នកមានគឺត្រូវចាប់ផ្ដើមពីការទទួលយកអំពីគំនិតរបស់ខ្លួនឯងនេះឯងតើភាពមានបានកើតមកលើអ្នកតាមរបៀបណាខ្លះនៅពេលដែលខ្ញុំនិយាយអ្នកពុំចាំបាច់ខំប្រឹងនិយាយតថ្លៃជាមួយនឹងអ្នកលោកនោះខ្ញុំមិនមែនសំដៅទៅលើអ្នកមិនត្រូវតថ្លៃតតែសោះនោះទេ
ឬมันមានន័យថាអ្នកមិនចាំបាច់ចង់ចាញ់ចង់ឈ្នះឈ្មួញដែលកំពុងតែរកស៊ីជាមួយនឹងអ្នកនោះទេអ្វីដែលខ្ញុំសំដៅនោះគឺអ្នកមិនទៅរកស៊ីជាមួយពួកដែលកេងប្រវ័ញ្ចគេដោយអំពើទុច្ចរិតឬតាមរយៈការធ្វើនំអត់មិនស្អាតនោះឡើយក៏ប៉ុន្តែអ្នកត្រូវតែព្យាយាមផ្ដល់ឲ្យពួកគេឲ្យបានច្រើនជាងអ្វីដែលអ្នកទទួលពីពួកគេវិញមែនទេទៅអ្នកមិនអាចផ្ដល់ឲ្យទៅមនុស្សម្នាក់នៅទឹកប្រាក់ដែលមានតម្លៃច្រើនជាងប្រាក់ដែលអ្នកទទួលត្រឡប់មកវិញទេក៏ប៉ុន្តែអ្នកអាចផ្ដល់ឲ្យពួកគេនៅរបស់ដែលមានតម្លៃប្រើប្រាស់ថ្លៃជាងទឹកដែលអ្នកទទួលបានពីពួកគេក្រដាសទឹកថ្នាំនិងវត្ថុផ្សេងទៀតដែលមាននៅក្នុងសៀវភៅប្រហែលជាមានតម្លៃមិនស្មើទៅនឹងទឹកប្រាក់ដែលអ្នកចំណាយដើម្បីទិញវាក៏ប៉ុន្តែបើគំនិតល្អល្អនៅក្នុងសៀវភៅអាចធ្វើជាស្ពាននាំឲ្យអ្នកទៅជិះកកាយនៅគំនិតដើម្បីបង្ការទឹកប្រាក់រាប់ពាន់លានពេលនោះមានន័យថាអ្នកលក់សៀវភៅនេះមិនបានបោកប្រាស់អ្នកឡើយពីព្រោះពួកគេបានផ្ដល់ឲ្យអ្នកនៅរបស់មួយដែលមានតម្លៃប្រើប្រាស់ថ្លៃជាងទឹកប្រាក់ដែលអ្នកចំណាយដើម្បីបានវាឧបមាឧបមាថាខ្ញុំមានរូបភាពមួយផ្ទាំងដែលគូរដោយវិចិត្រករដោយល្បីល្បាញម្នាក់នៅក្នុងចម្ពោះទ្វីបហើយបើលក់វានៅក្នុងសង្គមឬក៏សហគមន៍ដែលជឿនលឿនវាអាចមានតម្លៃរហូតដល់រាប់រយរាប់ពាន់លានដុល្លារឯណោះក៏ប៉ុន្តែឥឡូវនេះខ្ញុំត្រូវយកគំនូរនេះទៅ Bafriend ដែលជាតំបន់ត្រជាក់ហើយនិយាយជាមួយពួកអ្នកប្រមាញ់ជនជាតិ Eskimo ដែលបញ្ចុះបញ្ចូលពួកគេឲ្យដោះដូរគំនូរនេះជាមួយនឹងរោមសត្វមួយផ្ទាំងដែលមានតម្លៃត្រឹមតែ500ដុល្លារធ្វើឲ្យនេះហាក់ដូចជាខ្ញុំកំពុងតែបោកប្រាស់ពួកគេព្រោះជនជាតិអេស្គីម៉ូទាំងអស់នោះមិនត្រូវការរូបគំនូរទេវាពិតជាគ្មានតម្លៃអ្វីតតែសោះសម្រាប់ពួកគេពីព្រោះថាគំនូរនេះมันអាចធ្វើឲ្យជីវិតរបស់ពួកគេល្អប្រសើរគេចផុតពីភាពត្រជាក់នោះឡើយក៏ប៉ុន្តែបើខ្ញុំយកភ្លើងមួយដាមដែលមានតម្លៃត្រឹមតែ50ដុល្លារទៅដោះដូរជាមួយរោមសត្វដែលមានតម្លៃ500ដុល្លារវិញនោះពួកគេប្រកាសជាចាប់អារម្មណ៍និងនិយាយតថ្លៃបែកពពុះមាត់ខ្សល់ចាក់ជាមិនខានឡើយពួកគេត្រូវការភ្លើងព្រោះវាអាចឲ្យពួកគេនៅក្នុងការប្រមាញ់ដើម្បីបានម្ហូបនិងរោមសត្វកាន់តែច្រើនដូច្នេះកាំភ្លើងអាចនាំមកនូវប្រយោជន៍ដល់ជីវភាពរបស់ពួកគេវានឹងធ្វើឲ្យពួកគេកាន់តែមានឡើងមានឡើងនៅពេលដែលលះបង់គំនិតប្រកួតប្រជែងហើយបែរមកចាប់យកគំនិតច្នៃប្រឌិតអ្នកមុខជាអាចធ្វើឲ្យអាជីវកម្មប្រព្រឹត្តទៅក្នុងផ្លូវដ៏សែនសមរម្យជាក់ជាមិនខាននោះឡើយពីព្រោះអ្នកកំពុងតែលក់ទៅឲ្យគេនៅវត្ថុមួយដែលផ្ដល់តម្លៃទៅដល់ជីវិតរបស់គាត់ហើយដែលស័ក្តិសមទៅនឹងប្រាក់ដែលគាត់ចំណាយដើម្បីបានវាដូច្នេះអ្នកមិនចាំបាច់ដេញជើងគេដើម្បីយកប្រាក់នៅក្នុងមុខរបរមួយឡើយហើយប្រសិនបើអ្នកកំពុងតែស្ថិតនៅក្នុងមុខរបរដែលទាមទារឲ្យមានការប្រកួតប្រជែងគ្នាចូលបញ្ឈប់អាជីវកម្មនេះភ្លាមចូលផ្ដល់ឲ្យមនុស្សនៅរបស់ដែលមានតម្លៃប្រើប្រាស់ជាងថ្លៃទឹកប្រាក់ដែលពួកគេចំណាយទៅលើវាពេលនោះអ្នកកំពុងតែមានមុខរបរមួយដែលជួយបន្ថែមគុណតម្លៃនៃជីវិតឲ្យដល់ពិភពលោកប្រសិនបើអ្នកមានបុគ្គលិកអ្នកត្រូវតែយកប្រាក់ឲ្យបានច្រើនជាងប្រាក់ដែលអ្នកបង់ឲ្យពួកគេក៏ប៉ុន្តែអ្នកត្រូវតែរៀបចំអាជីវកម្មរបស់ខ្លួនឲ្យទៅជាក្រុមហ៊ុនមួយដែលអាចផ្ដល់នូវគុណតម្លៃជាចិរកាលដូចនេះបុគ្គលិកកាន់តែអភិវឌ្ឍខ្លួនបន្តិចម្ដងបន្តិចម្ដងពីមួយថ្ងៃទៅមួយថ្ងៃពេលនោះ
ក្រុមហ៊ុនរបស់អ្នកបែរជាបំរើប្រយោជន៍ឲ្យបុគ្គលិកទៅវិញប្រៀបបានទៅនឹងសិភើដែលលោកអ្នកកំពុងតែស្ដាប់ដែលអានដោយ YouTube Channel ពេជ្រម៉ូនីកាដែលបានផ្ដល់នៅប្រយោជន៍ដល់អ្នកមានបងប្អូនជាច្រើនបានផ្ញើសារដើម្បីថ្លែងនូវអំណរគុណដែលខ្ញុំបានអានសិភើជូនពួកគេស្ដាប់អ្នកគួរតែធ្វើឲ្យក្រុមហ៊ុនរីកចម្រើនម្ដងមួយកម្មម្ដងមួយកម្មដូច្នេះបុគ្គលិកណាដែលមានទំនួលខុសត្រូវនឹងការងារនឹងធ្វើឲ្យខ្លួនឯងកាន់តែមានគុណតម្លៃខ្ពស់ទៅខ្ពស់ទៅក៏ដូចគ្នាដែរនិយាយដែររួមដោយសារតែអ្នកអាចប្រើបញ្ញាដើម្បីបង្កើតនូវភាពមានបានដោយខ្លួនឯងហើយបញ្ញានៃទីតសោតគឺជាធនធានអរូបដែលអាចផ្សាយទៅកាន់គ្រប់ទិសទីកន្លែងនៃពិភពលោកវាមិនមែនមានន័យថាបញ្ញាបង្កើតរូបភាពនៃរបស់មួយនៅក្នុងអាកាសបន្ទប់វាជប់ឲ្យកាត់ឡើងចំពោះមុខអ្នកនោះទេឧទាហរណ៍ថាអ្នកចង់បានម៉ាស៊ីនកាត់ដេរមួយគ្រឿងហើយនៅទីនោះខ្ញុំមិនមែនណែនាំថាអ្នកត្រូវតែប្រើបញ្ញាដើម្បីខំគិតអំពីម៉ាស៊ីននោះរហូតម៉ាស៊ីននោះត្រូវបានផលិតឡើងជារូបរាងដាក់នៅក្នុងបន្ទប់របស់អ្នកនោះក៏ទេដែរប៉ុន្តែអ្វីដែលខ្ញុំចង់សម្ដៅលើនោះប្រសិនបើអ្នកចង់បានម៉ាស៊ីនកាត់ដេរមួយគ្រឿងចូលអ្នករំពេគិតអំពីរូបភាពរបស់វាឲ្យដកជាប់នៅក្នុងខួរក្បាលព្រមទាំងប្រកាន់ខ្ជាប់នៅជំនឿជីវវិជ្ជមានថាម៉ាស៊ីននោះត្រូវផលិតរួចជារួចស្រេចដើម្បីអ្នកបន្តពីរូបភាពរបស់ម៉ាស៊ីននោះត្រូវបានបង្កើតឡើងគូផ្សំទៅនឹងជំនឿចិត្តយ៉ាងមុតមមថាវាកំពុងតែត្រូវបានគេយកមកឲ្យខ្លួនព្រមទាំងជឿជាក់ថាវាពិតជារបស់អ្នកប្រកបមែននោះម៉ាស៊ីននោះនឹងនាំមកឲ្យអ្នកជាមួយនឹងធម្មពលចិត្តដែលធម្មពលចិត្តនោះមានឥទ្ធិពលយ៉ាងខ្លាំងសម្បើមណាស់ទៅលើមនុស្សម្នាក់ម្នាក់ប្រសិនបើអ្នករស់នៅក្នុងរដ្ឋមែនអ្នកប្រហែលជាមានមនុស្សណាម្នាក់ធ្វើដំណើរពីរដ្ឋតិចសាសឬក៏ពីប្រទេសផ្សេងៗដូចជាជប៉ុនបារាំងកាណាដាមកជួបអ្នកដើម្បីធ្វើសកម្មភាពអ្វីមួយដែលនឹងអាចនាំនៅម៉ាស៊ីនមកឲ្យអ្នកដែលអ្នកចង់បានចូលកុំភ្លេចថារលកកំណត់គឺអាចរសាត់អណ្ដែតទៅកាន់គ្រប់ទិសទីនៅក្នុងពិភពលោកត្រឹមតែមួយខណៈចិត្តឬក៏មួយវិធីចិត្តតែប៉ុណ្ណោះព្រមទាំងមានទំនាក់ទំនងទៅនឹងរបស់នានាហើយក៏មានឥទ្ធិពលទៅលើអ្វីទាំងអស់ដែលនៅជុំវិញអ្នកផងដែរបើរលកគំនិតមូលទៅរកចំណងមួយដែលចង់ឲ្យជីវិតពេញលេញនិងប្រសើរឡើងតាមរយៈការបង្កើតនៅម៉ាស៊ីនកាត់ដេរមួយដើម្បីប្រើប្រាស់ជាចាំបាច់នោះវាក៏អាចប្រើការដើម្បីបង្កើតម៉ាស៊ីនរាប់លានបន្ថែមទៀតដែរហើយវាកាន់តែងាយស្រួលប្រសិនបើមនុស្សអាចធ្វើឲ្យចំណងនេះកាន់តែផុសពុះកញ្ជ្រោលឡើងគូផ្សំជាមួយនឹងជំនឿដ៏មុតមាំព្រមទាំងសកម្មភាពដែលត្រូវតាមក្បួនច្បាប់អ្នកច្បាស់ជាមានម៉ាស៊ីនកាត់ដេរមួយគ្រឿងនៅក្នុងផ្ទះហើយអ្នកច្បាស់ជាមានរបស់ផ្សេងផ្សេងដែលអ្នកចង់បានហើយអ្នកក៏នឹងប្រើប្រាស់វាដើម្បីឲ្យជីវិតកាន់តែស្រស់បំព្រងមានប្រយោគមួយឃ្លានៅក្នុងសាសនាគ្រឹះបាននិយាយថាព្រះជាម្ចាស់រីករាយនៅក្នុងការផ្ដល់អាណាចក្រនេះឲ្យអ្នកដូចគ្នាដែរបញ្ញាប្រៀបដូចជាព្រះជាម្ចាស់ដែលតែងតែចង់ឲ្យអ្វីៗគ្រប់យ៉ាងដែលមាននៅក្នុងខ្លួនរបស់អ្នករស់រវើកឡើងហើយវាចង់ឲ្យអ្នកបាននៅអ្វីគ្រប់យ៉ាងដែលអ្នកត្រូវការដើម្បីរស់នៅក្នុងជីវិតដែលពោពេញទៅដោយភាពស្រស់បំព្រងនិងបរិបូរណ៍ប្រសិនបើអ្នកអាចរក្សាជំនឿសេចក្តីពិតមួយដែលចំណងចង់បានពីទ្រព្យសម្បត្តិច្រើនតែជាចំណងដែលចង់ឲ្យជីវិត
មានសមត្ថភាពអាចបញ្ចេញឲ្យអស់អំពីសក្តានុពលតែប៉ុណ្ណោះពេលនោះជំនឿនិងមុតមមគ្មានអ្វីអាចកាច់បំបាក់បាននោះឡើយកាលមួយនោះខ្ញុំឃើញក្មេងប្រុសដ៏កំសត់ម្នាក់អង្គុយចិតពីយ៉ាណូគាត់ព្យាយាមចុចឲ្យត្រូវទៅតាមបទភ្លេងក៏ប៉ុន្តែបើសង្កេតឲ្យមើលទៅដូចជាធ្វើមិនការតតទេសោះក្មេងប្រុសដ៏កំសត់នោះក៏បានប្រែជាសោកសៅនិងមួមងព្រោះតែខ្លួនគ្មានសមត្ថភាពដើម្បីលេងព្យាណូខ្ញុំក៏បានដើរចូលទៅជិតហើយសួរក្មេងប្រុសនោះថាហេតុអ្វីបានជាក្មួយមិនសប្បាយចិត្តតតទេសោះក្មេងប្រុសក៏បានតបវិញថាសំឡេងរបស់ភ្លេងគឺកំពុងតែដិតជាប់នៅក្នុងខួរក្បាលរបស់ខ្ញុំក៏ប៉ុន្តែខ្ញុំនៅតែមិនអាចធ្វើឲ្យម្រាមដៃចុចត្រូវទៅតាមវាបានតតទេសោះតើដឹងទេថាសំឡេងរបស់ភ្លេងដែលមាននៅក្នុងខួរក្បាលរបស់ក្មេងប្រុសម្នាក់នោះគឺប្រៀបបានទៅនឹងកត្តាបញ្ញូទឹកចិត្តដែលមានធម្មពលដែលអាចធ្វើឲ្យអ្វីៗកាត់ឡើងទៅដល់ជីវិតมันខុសទៅនឹងអ្វីសំឡេងភ្លេងដែលព្យាយាមបញ្ចេញខ្លួនមកក្រៅតាមរយៈចុងម្រាមដៃរបស់ក្មេងប្រុសនោះឡើយទេវតាគឺប្រៀបបានជាវិញ្ញាណម្យ៉ាងដែលស្ថិតនៅក្នុងខ្លួនមនុស្សគ្រប់គ្រប់គ្នាហើយក៏កំពុងតែរស់នៅធ្វើសកម្មភាពរីករាយតាមរយៈមនុស្សទេវតាត្រាស់បង្គាប់ថាយើងចង់ដៃឲ្យមនុស្សកសាងអាគារដ៏ធំសម្បើមមួយចង់ឲ្យមនុស្សលេងតន្ត្រីដ៏រណ្ដំនិងចង់គំនូរដ៏អស្ចារ្យមួយយើងចង់ឲ្យជើងមនុស្សរត់តាមបញ្ជារបស់យើងចង់ឲ្យភ្នែកមើលឃើញសម្រស់របស់យើងចង់ឲ្យអណ្ដាតនិយាយតែពាក្យពិតនិងចម្រៀងដ៏ពីរោះនិងមានជាច្រើនជាអណែកទៀតអ្វីអ្វីដែលទេវតាអាចបញ្ចេញមកក្រៅគឺត្រូវធ្វើឡើងតាមរយៈមនុស្សទេវតាចង់ឲ្យមនុស្សចេះលេងតន្ត្រីដែលមានព្យាណូនិងឧបករណ៍ផ្សេងៗទៀតដើម្បីប្រើប្រាស់ព្រមទាំងមានមធ្យោបាយដើម្បីឲ្យពួកគេអាចអភិវឌ្ឍភាពប៉ិនប្រសប់របស់ខ្លួនឲ្យដល់កម្រិតជាអតិបរមាព្រះអង្គម្ចាស់ឲ្យអ្នកដែលស្រឡាញ់ខាងសម្រស់មានរបស់ល្អអនៅជុំវិញខ្លួនព្រះអង្គចង់ឲ្យអ្នកដែលស្រឡាញ់ការយល់ដឹងអាចមានឱកាសធ្វើដំណើរដើម្បីសិក្សាព្រះអង្គចង់ឲ្យអ្នកដែលចូលចិត្តខាងសម្លៀកបំពាក់មានសម្លៀកបំពាក់ល្អល្អនិងចង់ឲ្យអ្នកដែលចង់បានអាហារល្អល្អមានម្ហូបអាហារឆ្ងាញ់ឆ្ងាញ់ដើម្បីញ៉ាំពិសាទេវតាចង់ឲ្យមនុស្សមានរបស់របរទាំងនេះព្រោះនៅពេលដែលមនុស្សបានព្រះអង្គក៏រីករាយនឹងទទួលបានរបស់ទាំងនោះដូចគ្នាដែរមែនទែនទៅទេវតាគឺខ្លួនឯងនឹងហើយដែលជាអ្នកចង់លេងតន្ត្រីចង់ច្រៀងចម្រៀងចង់បានសម្រស់ដ៏ស្រស់ស្អាតចង់បានចំណេះដឹងចង់ស្លៀកសម្លៀកបំពាក់ល្អល្អនិងចង់បានម្ហូបអាហារឈ្ងុយឆ្ងាញ់ពិសាប្រៀបដូចជាសាវកមួយអង្គរបស់ព្រះយេស៊ូវដែលមានបន្ទូលថាគឺព្រះជាម្ចាស់ដែលកំពុងតែស្ថិតនៅក្នុងខ្លួនរបស់អ្នកនឹងហើយដែលធ្វើឲ្យអ្នកចេះមានសេចក្តីប្រាថ្នាចង់ធ្វើអ្វីមួយ It is God that work in you to do will and to do so និយាយរួមតាមពិតចំណងដែលធ្វើឲ្យអ្នកចង់ខ្លាយទៅជាអ្នកមានគឺជាចំណងរបស់ទេវតានឹងឯងព្រះអង្គចង់សម្ដែងខ្លួនចេញមកក្រៅតាមរយៈអ្នកมันខុសអ្វីទៅនឹងព្រះអង្គចង់សម្ដែងតន្ត្រីព្យាណូតាមរយៈក្មេងប្រុសតូចនោះដែរដូច្នេះអ្នកគួរតែបញ្ឈប់ចិត្តស្ទាក់ស្ទើរនៅក្នុងការទៀមទាច្រើនដើម្បីខ្លួនឯងតទៅទៀតទៅព្រោះអ្នក
ព្រះបាននឹងសម្បកក្រៅឬក៏សាវៈដែលទេវតាប្រើដើម្បីអាចសម្ដែងសេចក្តីរបស់ទ្រង់ចេញមកខាងក្រៅតែប៉ុណ្ណោះនេះគឺជាចំណុចដ៏សែនពិបាកបំផុតសម្រាប់មនុស្សភាគច្រើនដែលសារតែពួកគេនៅតែមានជំនឿទៅលើផ្នត់កំណត់ចាស់ចាស់ដែលគិតថាភាពក្រីក្រនៃការលះបង់ខ្លួនគឺជាទង្វើដែលព្រះអនុអតិទេពសបាយព្រះទ័យពួកគេយល់ថាភាពក្រីក្រគឺកើតឡើងពីបណ្ដាសារបស់អតិទេពក៏ជាអ្នកកំណត់នៅព្រហ្មលិខិតពួកគេយល់ថាអតិទេពបានសម្រេចព្រះទ័យធ្វើបែបនេះរួចទៅហើយហើយការសម្រេចព្រះទ័យនេះគឺជាភាពយុត្តិធម៌ជាទីបំផុតមិនត្រឹមតែប៉ុណ្ណោះទៀតសោតពួកគេថែមទាំងមានការយល់ឃើញនៅក្នុងសកលចម្ពោះទ្វីបនេះមនុស្សភាគច្រើនរស់នៅក្នុងភាពក្រីក្រក៏ព្រោះតែធនធានរបស់ផែនដីពុំមានគ្រប់គ្រាន់សម្រាប់មនុស្សគ្រប់គ្នាក៏ប៉ុន្តែគ្លីមួយរបស់មហាធនៈកន្ធីបាននិយាយថាផែនដីមានអ្វីគ្រប់យ៉ាងសម្រាប់តម្រូវការមនុស្សគ្រប់គ្នាក៏ប៉ុន្តែវានៅតែពុំគ្រប់គ្រាន់សម្រាប់បុគ្គលលោភលន់ម្នាក់ផែនដីមានអ្វីគ្រប់យ៉ាងសម្រាប់តម្រូវការមនុស្សគ្រប់គ្នាក៏ប៉ុន្តែនៅតែមិនគ្រប់គ្រាន់សម្រាប់បុគ្គលលោភលន់ម្នាក់ដោយសារតែមនុស្សមានចំណើខុសបែបនេះច្រើនពេកទើបពួកគេមានអារម្មណ៍ថាភ័យខ្លាចនៅក្នុងការទាមទាររកទ្រព្យសម្បត្តិពួកគេមិនហ៊ានប្រឹងប្រែងឲ្យអស់ពីសមត្ថភាពដើម្បីខំប្រឹងរកទ្រព្យឲ្យបានច្រើនគឺត្រឹមតែប្រើសមត្ថភាពល្មមល្មមដើម្បីរកឲ្យគ្រប់គ្រាន់ដើម្បីចិញ្ចឹមជីវិតតែប៉ុណ្ណោះខ្ញុំសូមរំលឹកករណីមួយតកតូនតនសិស្សម្នាក់ថ្ងៃមួយសិស្សនោះត្រូវបានគេណែនាំថាដើម្បីធ្វើឲ្យជីវិតមានការផ្លាស់ប្ដូរក៏ត្រូវតែប្រើខួរក្បាលដើម្បីផ្ដោតឲ្យបានជាប់ឲ្យច្បាស់នៅរូបភាពនៃរបស់អ្វីមួយដែលត្រូវការធ្វើដូចនេះគំនិតរបស់គាត់នឹងប្រឌិតឡើងសិស្សនោះគឺជាកូនអ្នកក្រម្នាក់គាត់រស់នៅក្នុងផ្ទះតូចមួយរកបានមួយថ្ងៃទៅមួយថ្ងៃចាយមួយថ្ងៃសម្រាប់មួយថ្ងៃតែប៉ុណ្ណោះគាត់មិនធ្លាប់ជឿតតិសោះថាគាត់សមនឹងទទួលបានទ្រព្យសម្បត្តិដែលខ្លួនប្រាថ្នាចង់បាននោះឡើយចំណេការជាខាងក្រោយមកនៅបន្ទាប់ពីទទួលបានការណែនាំនេះសិស្សម្នាក់នោះក៏បានសម្រេចចិត្តធ្វើការសាក់លបងមួយដោយសាក់លបងគិតថាគាត់ស័ក្តិសមនឹងមានកម្រាលដ៏ស្អាតស្អាតមួយផ្ទាំងសម្រាប់ព្រំបន្ទប់របស់គាត់និងទៀមទាចង់បានឡដុតជុំកម្ដៅដើម្បីបានកម្ដៅបន្ទប់នីរដូវរងាបន្ទាប់ពីអនុវត្តតាមការណែនាំដោយមាននៅក្នុងសៀវភៅហើយរយៈពេលប្រមាណជា3ខែក្រោយមកគាត់ក៏ទទួលបានរបស់ទាំងនោះពិតប្រាកដមែនហើយថែមទាំងធ្វើឲ្យគាត់យល់ថាគាត់មិនមានច្រើនគ្រប់គ្រាន់នៅឡើយគាត់ក៏បានដើរទៅវិញដើរទៅមកនៅក្នុងផ្ទះដើម្បីពិនិត្យមើលកន្លែងណាដែលគាត់ចង់កែលម្អបំពេញបន្ថែមទៀតគាត់ស្រមៃចង់បន្ថែមបង្អួចនៅទីនេះនិងបន្ទប់មួយទៀតនៅទីនោះរហូតដល់តែខួរក្បាលរបស់គាត់ពោពេញទៅដោយរូបភាពទាំងស្រុងដែលគាត់ត្រូវការហើយបន្តមកគាត់រៀបចំផែនការដើម្បីតុបតែងកែលម្អវាតាមរយៈការបង្កើតនិងរក្សារូបភាពនៅក្នុងផ្ទះនៅក្នុងខួរក្បាលរបស់គាត់បានយ៉ាងខ្ជាប់ខ្ជួនសិស្សម្នាក់នេះកំពុងតែចាប់ផ្ដើមរស់នៅទៅតាមរបៀបម្យ៉ាងគឺការរស់នៅត្រូវព្រមទាំងកំពុងធ្វើដំណើរទៅរកអ្វីៗដែលខ្លួនប្រាថ្នាចង់បានហើយបច្ចុប្បន្ននេះគាត់កំពុងតែសាងសង់ផ្ទះឡើងវិញឲ្យដូចផ្ទះដែលគាត់ស្រមៃផ្ទះនៅក្នុងក្តីស្រមៃមិនត្រឹមតែប៉ុណ្ណោះទៀតសោតដោយមានជំនឿសុបទៅនឹងវិធីសាស្ត្រទាំងមួយកំភ្លុះនេះ
ជីវិតរបស់សិស្សនេះកំពុងតែរីកចម្រើនទៅមុខដោយទទួលបានរបស់របរជាច្រើនជាបន្តបន្ទាប់គាត់មានជំនឿមុតមាំទ្រព្យសម្បត្តិនិងធ្លាក់ចូលទៅក្នុងដៃរបស់គាត់ច្រើនប៉ុណ្ណឹងហើយការពិតក៏អាចកើតមានដល់អ្នកដូចទៅគ្នាដែរប្រសិនបើអ្នកមានគំនិតជឿជាក់ទៅលើអ្វីដែលអ្នកបានធ្វើនាំមកជូនលោកអ្នកដោយ YouTube Channel ពេជ្រមូនីកាសូមអរគុណចំពោះភក្តីភាពរបស់លោកអ្នកដែលតែងតែគាំទ្រនឹងការអានសៀវភៅក៏ដូចជាអត្ថបទសង្ខេបនៅក្នុង YouTube Channel នេះលោកអ្នកក៏អាចធ្វើការឧបត្ថម្ភមកកាន់ការអាននេះតាមរយៈគណនីដែលបានដាក់ជូននៅក្នុងវីដេអូ Description សូមអរគុណ